នាងជាមនុស្សយន្តនិយាយពាក្យគួរឲ្យខ្ពើមបែបនេះធ្វើអីមែននឹងលោកលីងខ្ញុំបានធ្វើរឿងល្អមានរង្វាន់លើកទឹកចិត្តទីងនាងត្រូវការរង្វាន់អីត្រង់ពីនិតពិភពមនុស្សរង្វាន់លើកទឹកចិត្តល្អបំផុតគឺលុយកាន់តែច្រើនកាន់តែល្អនាងជាមនុស្សយន្តត្រូវការចាយលុយដែរច្បាស់ជាដើម្បីកូនរបស់ខ្ញុំហើយហាឲ្យខ្លួនខ្ញុំមានពលឺប្លីងភ្លឺដូចជាមករបស់ខ្ញុំដូចនេះអញ្ចឹងនាងត្រូវការលុយប្រមាណពិតជាមនុស្សយន្តដែលសាស្ត្រាចារ្យផលិតមែនលុយមួយនេះត្រូវតែគិតនៅលើគេហើយគង់តែមានថ្ងៃមួយខ្ញុំនឹងយកត្រឡប់មកវិញទឹកប្រាក់បានចូលកងរបស់លោកអ្នកចំនួន500,000មិនមានមនុស្សប្រាប់ខ្ញុំថាលុយងាយស្រួលរកយ៉ាងនេះទេគ្រាន់តែចង់បាន500ប៉ុណ្ណឹងហើយព្រះជាម្ចាស់ហើយថ្ងៃកំណើតលោកយីឲ្យសិនឈិនសម្ដែងធ្វើជាសង្សាររបស់ខ្ញុំលោកយីច្បាស់ជាមិនបង្ខំខ្ញុំឲ្យរៀបការជាមួយនឹងគ្រួសារសុងនោះទៀតទេស៊ីឈិននាងកំដរខ្ញុំទៅចូលរួមកម្មវិធីសម្ដែងធ្វើជាសង្សាររបស់ខ្ញុំនឹងឲ្យរង្វាន់លើកទឹកចិត្តនាងទៀតសូមធានាបញ្ចប់ពេលសកម្មបានជោគជ័យហើយចាការជាអ្នកមានហើយពេលការងារហៅខ្ញុំថាលោកលីនៅកន្លែងបែបនេះសម្ដែងធ្វើជាសង្សារខ្ញុំហៅខ្ញុំថាសៀវសិនចាបានលោកលីលោកសៀវសិនសំណាងល្អមុនពេលបានយកការលេខ1ដាក់ក្នុងបន្ទប់សម្ភារៈនោះបន្តិចទៀតពេលខ្ញុំហាត់នោះឲ្យនឹងចំនួនខ្ញុំបងឆាយថ្មីស្អាតមែនពិតមែនដែរទេគ្នាថ្ងៃនេះថ្ងៃកំណត់របស់លោកឈីមើលទៅប្រហែលជាត្រូវប្រកាសដំណឹងល្អហើយមើលទៅដំណឹងល្អបានឮថានៅនឹងសុំតាមញ៉ាយលោកលីថ្ងៃនេះមើលទៅប្រហែលជាមានរឿងល្អមើលហើយត្រូវហើយនិយាយផ្ដេសផ្ដាស់ស្អីខ្ញុំសងឈៀវអ៊ីជាកំប្រសាទដែលទទួលស្គាល់ដល់លោកស្រីសិនសិនឈិនមកក៏នេះមិនអាចងាប់ស្ងាត់នៅខាងក្រៅបាត់ទេឬមួយក៏ជំងឺប្រតិកម្មរបស់ចៅប្រុសនោះជាវិញហើយលោកយាយមកពួកគេទេទុកចិត្តចោះយាយទទួលស្គាល់ចៅជាចៅភាសាស្រីតែម្នាក់គត់ណាញ់លោកយាយនេះជាមិត្តស្រីរបស់ខ្ញុំឈ្មោះថាស៊ីនឈិនខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់ហើយមង្គលការជាមួយនឹងគ្រួសារសុងមិនចាំបាច់នោះទេឯងនៅក្មេងឆាប់ត្រូវមនុស្សបាត់បាំងភ្នែកថ្ងៃក្រោយឯងត្រូវដឹងលោកយាយគឺដើម្បីឯងល្អទេណាញ់លោកយាយកុំតន់ថាយើងថាយាយទ្វារផ្ទះគ្រូសាលីមិនមែនងាយស្រួលចូលទេអាយ៉ាលោកយាយចង់ធ្វើអីឬមកក៏យាយចាស់នេះចង់យកលុយកុំកណ្ដាលមកខ្ញុំឲ្យខ្ញុំចាក់ចេញអាយចាឲ្យលឿនបន្តិចមកខ្ញុំចាំលេខបានហើយឆាប់យកតែមកទំនៀមរបស់ត្រកូលលីទៅលើកទឹកតែជូនលោកយាយទៅទទួលសម្ព័ន្ធភាពជាមួយគ្នាយកតែមកអាយចុះមកក៏ក្តៅយ៉ាងនេះតែក្តៅយ៉ាងនេះយើងចាំមើលថានាងចង់ឲ្យលោកយាយក្តៅស្លាប់មែនទេលើកនេះចាំមើលថានាងធ្វើយ៉ាងម៉េចលោកយាយអញ្ជើញពិសាតែសុំចេញពិសាតែស៊ីនឈិននាងចង់ធ្វើអីទៀតហើយលោកយាយល្បីរបស់គ្រួសារអ្នកមានពួកអ្នកនោះខ្ញុំសុទ្ធតែបានដឹងជាមុនគឺជាការគោរពតែរបស់ខ្ញុំជាតែក្តៅបើមិនចេះកណ្ដាលមុងមិនចង់ទេក្តៅស្លាប់យាយចាំមិនខានទេសំណាងល្អដែលខ្ញុំរវាប្រើតែក្នុងដៃស៊ីឈិនលើកនេះប្រហែលជាខ្ញុំលេខបានហើយមែនទេចាន់ទុកថានាងដឹងខ្លួនតាន់ហើយស៊ីឈិននាងមានកាត់អីដែរទេចប់ហើយស៊ីឈិនកាំងម៉ាស៊ីនកណ្ដាលផ្លូវឲ្យទៅដឹងសុប្រៃលោកយាយរីករាយថ្ងៃកំណើតថ្ងៃកំណើតលោកយាយស្អីកែឆាញ់ចេញដូចជាមិនបានរៀបចំការសម្ដែងអីទេមានផ្លូវឆាយហើយផ្លូវឆាយហើយកុំចូលមកកុំប៉ះខ្ញុំជួយផងកុំប៉ះខ្ញុំលោក
យាយលោកយាយ ទៅមកធ្វើអី កុំចូលមកកុំចូលមកកុំចូលមក នាងគឺមានចេតនាមែនទេយើងត្រូវតែសម្លាប់នាងលោកយាយអើខ្ញុំនៅទីនេះតែម្នាក់ឯងមិនសប្បាយចិត្តតែមកទៅស៊ីងឈិនអាចតបតម្នាក់ឯងមិនចាំបាច់ត្រូវការឲ្យខ្ញុំជួយនោះទេអ្នកគឺជានំដាក់ខ្ញុំនឹងសៀវឈិនធ្វើជូនលោកយាយដល់ផ្ទាល់ដៃដំបងគឺចង់សប្រៃលោកយាយប៉ុន្តែមិននឹកស្មានថាសិនស៊ីងឈិននាងគឺមានចេតនាឲ្យយើងខ្មាស់គីង លោកយាយនេះគឺខ្ញុំនឹងស៊ីងឈិនរៀនយូរណាស់ទៅរៀនចេះលោកយាយអាចសាកភ្លុកបន្តិចទេ បងឲ្យនឹងបងថ្លៃធ្វើខ្លួនឯងមែនទេតាំងចិត្តខ្លាំងដល់ហើយនេះមិនដូចសងជាលៀនទេណាធ្វើរឿងស្អីគេរញ៉េរញ៉ៃខូចអស់ហើយបើសិនជាខ្ញុំមិនអាចនៅបានទេពិតមែនណាខ្ញុំក៏ចឹងដែរនេះបងឲ្យនឹងបងថ្លៃតាំងចិត្តធ្វើខ្លួនឯងហើយណាស្អាតខ្លាំងណាស់ លោកយាយសៀវឈិនក៏គឺលំអៀងទៅខាងគីង ឈីវអ៊ីយកនំមកខាងនេះមក យាយយកខ្លួនឯងទិញហាលោកយាយ ឈីវអ៊ីឆាប់ទៅសម្អាតខ្លួនប្រានទៅ ចាប់បានលោកយាយសិនស៊ីងឈិនស្រីចង្រៃនេះធ្វើយើងខ្មាស់គីងយើងនឹងសងនាង100ដងបានចាស់ខ្ញុំក៏តែសម្អាតខ្លួនបន្តិចសិនដែរសំណាងបានឆ្លងផុតហើយសង្ឃឹមថាសំណាងនៅមានបន្តទៀតសិនស៊ីងឈិនស្រីចង្រៃចាប់នាងបានយើងនឹងបកស្បែកនាងទីសរសៃនាងដល់ពេលវេលាយើងបង្ហាញខ្លួនហើយស្រីចង្រៃយើងចាំមើលថានាងអស់ចាប់ប៉ុណ្ណាទេសិនស៊ីងឈិនស្រីចង្រៃនេះមកផ្លិតសោះរត់ទៅណាបាត់ហើយមិញនេះក្រៃនៅទីនេះតាំង Hello អ្នកនាងសុងតើអ្នកនាងកំពុងតែរកខ្ញុំមែនដែរទីងនាងមិនបានជានាងនៅទីនេះក្រៃនាងគូតែនៅចំពោះមុខយើងមែនទីងដំបងគឺបែបនេះបន្ទាប់មកគឺបែបនេះក៏មកដល់ទីនេះបន្ទាប់មកនៅទីនេះ ស៊ីងឈិនរៀបចំខ្លួនរំជាមួយនឹងខ្ញុំមកបន់ ស៊ីឈិនខ្ញុំអត់ចេះរំទីង មិនអីទេចាំខ្ញុំបង្រៀន បានអានហើយតបផ្ដេសផ្ដាស់មែនទីងបាននាងមកហើយថ្ងៃនេះយើងនឹងឲ្យនាងភ្លុកព្រះនាងផ្លិតដៃយើងអស់ចាប់ប៉ុណ្ណាទេ លាដៃមក បានកសលបោកមួយ ធ្វើតាមចង្វាក់ខ្ញុំជើងឆ្វេងមកមុខ ចេញឆ្វេងតាន់ ជើងស្ដាំថយក្រោយ ចេញស្ដាំតាន់លោកលីងលោកបច្ចេកការរមែនសិនសិងឈិននាងតតបានពេកហើយទីដឹង រៀបចំស្ទាយម្ដងទៀត1 2 3 1 2 3 3 4 បានបើជុំសិនសិងឈិនយើងបដូរស្លាប់ជាមួយនាងហើយចាប់ហើយយើងនឹងទៅប្រាប់លោកយាយហើយយ៉ា សម្រាប់ពុកម៉ែបងប្អូនដែលចង់បានផ្ទះនៅខាងចំការដង3បងប្អូនណាបាទផ្ទះនេះដែរគឺបានប្លង់សេរ៉ូដល់2សន្លឹកពេញហើយមានកម្ពស់រហូតដល់3ជាន់គាត់ដំបូលជូនបងប្អូនណាបាទហើយនេះគឺជាផ្ទះគំរូបងប្អូនណាបាទដែលបងប្អូនអាចជិះមើលផ្ទាល់បានហើយយើងមាន2បន្ទប់គេងនិង3បន្ទប់ទឹកហើយមានផ្ទះបាយមួយនៅខាងក្រោយនេះហងដែរបងប្អូនណាបាទហើយយើងនៅសល់ដីខាងក្រោយ1ម៉ែត្រឬក៏1ម៉ែត្រជាងទៅតាមទំហំផ្ទះហើយនិងទំហំដីមួយផងដែរបងប្អូនណាបាទហើយយើងមានទីបន្ទប់បាទហើយនេះគឺជាបន្ទប់សមាជិកគ្រួសារឬក៏យើងអាចហៅជាបន្ទប់កូនក៏បានដែរបងប្អូនណាបាទរីឯចំណែកតម្លៃវិញគឺតម្លៃធូរថ្លៃមែនទែនបងប្អូនណាបាទនៅខាងក្នុង3នេះតម្លៃខ្ទង់50000ជាងតែប៉ុណ្ណោះបងប្អូនណាបាទហើយនេះគឺជាបន្ទប់មេគ្រួសារឬក៏យើងហៅជាបន្ទប់ប៉ាក៏បានដែរបងប្អូនណាបាទអញ្ចឹងបងប្អូនថាគាត់មានអារម្មណ៍ចង់បានផ្ទះតែខាងចំការដង3បងប្អូនណាអាចជិះមកទៅបានអាចទៅដងបានតាមលេខទូរស័ព្ទបងប្អូនណាបាទសូមអរគុណ